mới chọn liền đấy. Sau đây ngày đi dương chọn nị dây pi rồi bỏ Hun Sen. Đại phổ pin từ đời cả bọc prà cả phổ phục rồi lui đào chẳng. Cứ đại miên đấy bằng phổ. Sao mai na cả đời tăng pi nhom đằng cái đây mau. Sao mai xe hà nu. Chôl mà sao mai lon nol. Khi mà sao mai pol pot. สมัยปลดปลดแม่นสำหรับมนุษย์ขยมตัวตุสกอลคือมีการสำหรับมนุษย์ดอยซานโยบายปลดปลดคือจันเบานโยบายจุนให้หนึ่งจันเปลี่ยนเปลี่ยนจังมีการสำหรับมนุษย์คือสำหรับขมายก็เปิดแม่นก็ปันตายระบบปลดปลดสมบัยตะได้มาดมก็มันปัดเชื่อมาดมก็มันรบไปทอมาเจียดแตงอ้อคือนาซอลแตงอ้อบานอัดมีนโคตรขาดแต่เอาระบบสมัยไดจูนี่คือระบอบได้บำพลางจิตบำพลางมนุษย์บำพลางสบายสบายอย่างบาทตันอูสุสไนบองไงกรรมบิธีมุนอัดเคยบองโจร่วมโอ้ประหารชมจวบระบวลปอนชมัดบานโจร่วมบาทเชียงใจสุสไนบานยื่นจองบางฮานปีระบอบลูกคุณแสนได้กดกำปองแต่จับประเดิมเบาปราบไปจีจุนที่ไรเรานี่คือกดลุกไรเมียไรเมียบางโพน่ะเราเลือกสกัดชึ่งนะคือถ้าลิ้นยมองเมียพี่ขนมได้ขมายไรเมียตะบงนะให้ทมอกับสมบัยแต่ใส่ทมอพนมใส่สบายสบายจีไปใส่เปรย์เชอร์ไตรตักบังบุยตักอ๋อบางพ่อคนเคยไงไอ้เราหดดอนลุกได้เพื่อเอาไปจีจุนบัดบังเราที่จมโรคสบายสบายคือเวทเนียขมิ้นสมัยหน้าได้เวทเนียโดยสมัยนี้ให้ขมิ้นสมัยได้ได้บังพลางจิตโดยสมัยนี้ได้บางพ่อคนจังบาดเชียงเจ๊บาดบนบนนาชนบาดสุสไดอาลินสุสไดบาทกงเวงสุสไดบาทเมียนสมัยนาได้หลังเลี้ยหันเฮาจึงสมัยนี้เร่ให้บาทเลี้ยงกระจกคือสมัยนี้คือคู่เขาวะคือเมียนซอลไอจังอ๋อสมัยนี้คือทักติ๊กตีอ๋อเมียนซอลแต่มาดองจังคือโดยสารไอ้คือโดยสารถนัดดักน้อมคือระบอบคนสายนี่คือดักน้อมปฏิเพื่อเอาเราเลี้ยขมิ้นซอลแต่มาดองบางพระองค์จังไทยนี่เรานี่กวัดเจงกวัดเจงวิธีมวยดีได้คือวิธีเบาเลิกนี่คือเบาปลากวัดหนึ่งลุกกวัดทากวัดหนึ่งลุกเปรงกวัดเอาบอร์เตเมาโยเปรงเจงปีได้แต่เปรงในขมายเมียนไอ้ปีดามลาเมาบองโอนเคยใหญ่สมไปแต่สหรัฐอเมริกได้กดเหมือนจองเอาขมายยืงหยกเปรงดอยซากดกึศทารบบมวยนี่คือบาสันจีตรอบสมบัติขมายจงกราวนั่งนอซอลตรอบสมบัติได้เมียนเปรงนกนงใดนั่งคือรบบนี่หนึ่งยกเฮ้ยบำพลางทับิกานั่งคือออกแต่มาลองไอ้ขมายคือทะเลคลุนกรอแต่มดองคือตักซอกโดยโลกแกมเลยได้กอดมนนึงเลียจาโลกนี้เต้าก็ทาคือจันยวนเวียบเบิดตัวหลักซอกให้ซอกแต่มดองคือท่าออร์ลิงแต่มดองจังเฮ้ระบอบนี้คือท่าอ้อเปลได้อ้อทอมาเชียร์ท้ายคือท่ากัดตึกในกัดตัวเอาปฏิกิริยารอไงเวียกัดประดาประดาตัวเฮ้แม่นทำมันกัดเด้กองตัวจันมารู้นู่นเลือดตึกใดขมายไอ้กับตาได้ระบอบนี้ชลายทาอัดเมียนกองตัวจันโจวิเมียนไอ้วิกรณ์กองตัวดอกแต่สิบเหลี่ยมเปียหนึ่งกว่าน่ะสิบเหลี่ยมเปียตลอดตัววิ่งหนึ่งตามมาในตีหนึ่งสิบเหลี่ยมเปียหายบ้านอ่ะจังกองตัวจันบองโอนมือแล้วมาจีโดนจีตามากองยืงเมาปีด้ามเมาปีสกจันได้มารู้นู่นปฏิขมายกอดเมาขนมเนียมได้กอดมารู้สมการรู้เน่าได้ซาปฏิจันแบบกลุ่มมันนี่บริเวณตันเนียเลยเฮมละห้ามรอไอโฮมันบ้านอ่ะนั่งกอดมารอกอะไรในสกสรุลก็บรรทายปุ๋ย
chân phụ yuan đại mà ruồi nó lên tận đây khmer này cứ mình men mau đầm bay sọc sùa đầm bay mà ruồi cứ mau đầm bay miên bầm đong lép tận đây khmer tại mà đong ไอ้จงคราวนี้ระบอบฮุนเซนคือประกาศที่ได้ลุ่มเปร่งก็มันได้ขย่มมันเจาะเอาบางพระองค์บานยุลบันไตบาดปัญหาลุ่มเปร่งนี่ยายาบาดเชิญเพียบบาดสุสใดสมบองเพื่อดำนาประกอบตะดอยสวัสดิ์เพียบบาดสมอกุลพระองค์ใจปีสัตบาดสุสใดใส่เลขาณาบาดจมเรียบสู่ลุ่มปูบาดอกุลใส่เลขาณาអរគុណដែលបានចូលរួមជាមួយអឺរបបនេះគឺថាបោកប្រជាជនឥឡូវមកចាប់បោកទៀតហើយចាប់បោកត្រង់អីដែលខ្ញុំនិយាយថាបោកបងប្អូនមូលហេតុដែលខ្ញុំនិយាយថាគាត់បោកប្រជាជនណាគាត់ថាគាត់នឹងលក់ប្រេងឆៅឲ្យក្រុមហ៊ុនគេមកបូមប្រេងដើម្បីលក់ប្រេងឆៅបងប្អូនពិចារណាមើលក្នុងដំណាក់កាលណាមិនដឹងទេក៏មិនថាឥឡូវនេះសួរថាតើលោកហ៊ុនសែនលក់ប្រេងដោយវិធីណាប្រេងមករយៈដែលកូវីដកើតឡើងនេះណាបងប្អូននៅទីផ្សារពិភពលោកប្រេងមួយបារ៉ែលនឹងតា1ដុល្លារអត់ដល់មួយដុល្លារផងគឺមហាថោកដោយសារអីទី1គឺអ្នកធ្វើដំណើរក៏កាត់បន្ថយហើយបើកប៉ាល់ហោះគោជើងអត់រត់ទេពិភពលោកហើយឡានមួយចំនួនធំគឺអត់ដំណើរការអត់បើកទេរោងចក្រម៉ាស៊ីនសបៃសបយ៉ាងគឺអត់ដំណើរការទេបងប្អូនអញ្ចឹងប្រេងនៅលើពិភពលោកគឺថាថោកជាទីបំផុតជាពិសេសទៀតគឺដូចប្រទេសនីវីសេអូឡាគឺជាប្រទេសមួយដែលរាល់ថ្ងៃនេះគឺសហរដ្ឋអាមេរិកកំពុងតែដាក់ទណ្ឌកម្មអញ្ចឹងប្រេងនៅប្រទេសនីវីសេអូឡាគឺជាប្រទេសមួយដែលមហាសេដ្ឋីប្រេងក៏ប៉ុន្តែប្រជាជនរាល់ថ្ងៃបងប្អូនគឺមហាសែនក្រដោយសារអីគឺរបបផ្ដាច់ការនេះឯងហើយរបបផ្ដាច់ការដែលដឹកនាំដោយជនផ្ដាច់ការបែបនេះគឺសហរដ្ឋអាមេរិកគេនឹងដាក់ទណ្ឌកម្មហើយនៅពេលដាក់ទណ្ឌកម្មប្រេងយុទ្ធលូឲ្យអ្នកណាព្រោះសហរដ្ឋអាមេរិកជាមហាអំណាចនៅពេលដែលគេដាក់ទណ្ឌកម្មអ្នកណាដែលចូលរួមដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកគឺมันអាចទិញប្រេងនៅលើប្រទេសដែលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មនេះទេมันអាចកុំថាដល់ទិញប្រេងសំបីតរុស្ស៊ីក៏អាចដាក់រុស្ស៊ីជាមួយដែរអាហ្នឹងហើយដែលយើងមានដែលលោកហ៊ុនសែនកំពុងតែបោកបងប្អូននីការសួស្តីបាទអ៊ុនតាសួស្តីឌួងសផលបាទសួស្តីអ៊ុនតាបងនិយាយត្រូវបាទអរគុណវិចិត្រខិនសួស្តីអរគុណវិចិត្រដែលបានចូលរួមប្រហែលថ្ងៃយើងបានជួបជុំគ្នាអរគុណដែលបានចូលរួមហើយអរគុណដែលបានទទួលយ៉ាងរាក់ទាក់បាទមូលីណាម៉នបាទសួស្តីហេឡូបាទសំបូអេងសួស្តីបាទស៊ីថាខ្មែរអង្គរបាទអរគុណអញ្ចឹងរបបមួយនេះកំពុងតែបោកទៀតហើយបងប្អូនហើយកុំឲ្យជឿលោកហ៊ុនសែនខ្ញុំជម្រាបបងប្អូនថាគាត់និយាយថាគាត់បូមប្រេងយើងដឹងហើយពេលដែលយើងគាត់និយាយថាបូមប្រេងគឺមានន័យថាគាត់បំផ្លាញសម្បត្តិជាតិទៀតហើយក៏ប៉ុន្តែទោះបីជាយើងស្រែកថាគាត់បំផ្លាញសម្បត្តិជាតិក៏ដោយក៏ប៉ុន្តែដោយសារអីដែលគាត់និយាយថាគាត់នឹងបូមប្រេងដោយសារគាត់វាអត់លុយហើយជាពិសេសនៅក្នុងគណៈបកប្រជាជននឹងហ៎ដែលគ្នាគាត់ឃើញថារបបមួយនេះវាជាតិដាច់ខ្យល់អញ្ចឹងគាត់អត់លុយវាមិនដែលប្រទេសណាដឹកនាំអត់មានលុយបងប្អូនអញ្ចឹងរបបដែលវាអត់លុយវាត្រូវដាច់ខ្យល់ទាំងការដឹកនាំរបស់របបនេះទៀតអញ្ចឹងនយោបាយលោកហ៊ុនសែនគឺគាត់នឹងរលាយក្នុងពេលឆាប់ៗនេះដោយសារគាត់អត់មានលុយអញ្ចឹងហើយបានគាត់បោកថាគាត់នឹងយកប្រេងហើយអញ្ចឹងគាត់មិនខ្វះលុយតទៅទៀតទេតាមការពិតបងប្អូនត្រូវយល់ថាអ្នកណាគេតរស៊ីខាតឥឡូវប្រេងនៅលើពិភពលោកគេបូមឡើងមកគ្មានទីផ្សារថាតើក្រុមហ៊ុននឹងគេដាក់ទុនមកដើម្បីគេមកបូមប្រេងហើយយកប្រេងយកទៅទុកឬមួយក៏យ៉ាងម៉េចអានឹងបងប្អូនឲ្យយល់ពីបញ្ហានឹងកុំឲ្យចាញ់នយោបាយរបស់លោកហ៊ុនសែនដែលគាត់បោកប្រាស់បងប្អូនអញ្ចឹងសូមឲ្យបងប្អូនយល់ពីបញ្ហានឹង
ើមិនដូច្នោះទេគឺរបបនេះតាមតបោកប្រជាជនខ្មែរនឹងរហូតហើយសួរលោកហ៊ុនសែននឹងគាត់ចេះដឹងគាត់យល់អីគាត់មិនចេះគាត់មិនដឹងអីទេគាត់បានតែល្បិចគាត់នឹងការដែលគាត់ចេះនឹងគឺចេះតែបង្កើតបោកប្រជាជនសម្លុតប្រជាជនគំរាមកំហែងប្រជាជនកាប់សម្លាប់ប្រជាជនគាត់ចេះប៉ុណ្ណឹងព្រោះឯគាត់សម័យប៉ុលពតគឺជាមេតបខ្មែរក្រហមគឺមេតបតំបន់ធំរបស់គាត់អញ្ចឹងគាត់ចេះតែប៉ុណ្ណឹងហើយគាត់នេះហើយជាមនុស្សម្នាក់ដែលជាឃាតករចូលរួមសម្លាប់ខ្មែរនៅសម័យប៉ុលពតហ្នឹងបើមិនដូច្នោះទេអង្កលដែលអឺតុលាការកូនកាត់ដែលធ្វើនៅស្រុកខ្មែរហ្នឹងគឺលោកហ៊ុនសែនបានកំណត់អ្នកទោសឲ្យតែប្រមាណអ្នកហ្នឹងនេះគាត់អត់ឲ្យកាត់បន្តទៀតទេព្រោះកណ្ដាកាត់បន្តទៅទៀតវាពាក់ព័ន្ធទៅដល់គាត់អញ្ចឹងហើយបានគាត់ឃាឃាំងតុលាការអន្តរជាតិកូនកាត់មួយនេះមិនឲ្យយកអ្នកទោសមកកាត់បន្តទៀតទេដោយសារគាត់ភ័យព្រួយពីការដែលប៉ះពាល់ទៅដល់គាត់ហ្នឹងអញ្ចឹងសូមឲ្យបងប្អូនយល់ពីបញ្ហាហ្នឹងចឹងរបបនេះដែលបោកបងប្អូនបងប្អូនឈប់ជឿទៀតទៅបាណាគ្រីបាទសួស្តីបាទធេរីសួស្តីអូអត់ទាន់គេងទេស្មើនឹងបាទខ្ញុំទៅមកពីវ៉ាឡង់តិនទៅហូលីដេប្រហែលថ្ងៃហើយឥឡូវមកដល់វិញហើយអឺមកជិតដល់ផ្ទះហើយនៅសល់ប្រហែល1ម៉ោងទៀតទេមកដល់ផ្ទះហើយអញ្ចឹងរបបមួយនេះគឺបោកយើងទាំងស្រុងបងប្អូនអញ្ចឹងលោកហ៊ុនសែនគាត់ថាគាត់នឹងបំប្រែងនេះគោលបំណង2ទី1ដើម្បីផោសមាជិកគណៈបកប្រជាជនរបស់គាត់ដែលគេកំពុងតែភ័យព្រួយថារបបនេះនឹងដួលឆាប់ឆាប់ដោយសារអីរបបនេះគ្មានលុយបើកឲ្យយោធានគរបាលមន្ត្រីរាជការតទៅទៀតអញ្ចឹងគាត់ផោគ្នាគាត់ផោគ្នាគាត់ត្រង់ថាអូអត់អីទេយើងមិនដួលទេដោយសារអន្តិចទៀតយើងមានការយកប្រេងហើយអញ្ចឹងបើមានប្រេងមានលុយហើយយើងលក់ឲ្យអ្នកណាគេខ្ញុំគាត់តែចង់សួរឲ្យរបបហ៊ុនសែនធម្មតាយើងរកស៊ីមិនមែនរកស៊ីព្រាវទេរកស៊ីត្រូវតែនៅប្រទេសក្រៅគេរកស៊ីគេមុននឹងដាំឧទាហរណ៍មុននឹងដាំខ្ទឹមបារាំងគេរកទីផ្សារគេមិនមែនដាំរួចហើយបានគេរកទីផ្សារទេគេរកទីផ្សារមុនថាតើគេមានទីផ្សារកន្លែងណាខ្លះដើម្បីទិញរបស់នឹងមែនគេរកស៊ីផ្សងព្រេងឯនៅប្រទេសប្រជាធិបតេយ្យគេមុននឹងប៉ាមកចង្ហៀនគេគិតអនាគតគេត្រូវរកស៊ីបែបណាអញ្ចឹងលោកហ៊ុនសែនយកព្រេងយកទៅលក់ឯណាលក់អាមេរិកឬមួយក៏លក់ឲ្យវៀតណាមឬមួយក៏លក់ឲ្យថៃឬមួយក៏លក់ឲ្យចិនអានឹងសុំឲ្យគាត់ឆ្លើយអាបញ្ញាហ្នឹងកុំឲ្យចេះតែនិយាយបោកប្រាស់ហើយពួកគាត់នេះបោកប្រាស់ឲ្យពុកអលួយបកែគ្មានអាណាដល់ទេពិភពលោកនេះយើងមើលតាការស្រាវជ្រាវរបស់អន្តរជាតិពិភពលោកមួយចំនួនយើងដឹងហើយថាប្រទេសខ្មែរហ្នឹងអាការពុករលួយការស្អីស្អីហ្នឹងដល់កម្រិតណាបាទ Hello brother and sister have a safe drive បាទអរគុណធីរីសុខសប្បាយហើយគឺពួកគាត់កំពុងតែបោកបងប្អូនអញ្ចឹងអាការផោទី1គឺផោនៅលើសមាជិករបស់គណៈបកប្រជាជនដើម្បីកុំឲ្យពួកថ្នាក់ដឹកនាំគណៈបកប្រជាជននឹងបាក់ទឹកចិត្តដោយគាត់មើលឃើញគឺគណៈបកប្រជាជនគាត់មើលឃើញខ្លាំងជាងយើងដោយសារគាត់នៅទីនោះគាត់ដឹងថារបបនឹងកំពុងតែដាច់ខ្យល់ដោយសារអត់លុយអញ្ចឹងទី1គាត់ផោគ្នាគាត់ទី2គាត់ផោគណៈបកសង្គ្រោះជាតិគាត់ផោអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិឲ្យមានការអស់សង្ឃឹមអស់សង្ឃឹមនឹងអស់សង្ឃឹមយ៉ាងម៉េចអស់សង្ឃឹមថាអូឥឡូវយើងមើលឃើញរបបហ៊ុនសែននឹងដួលឆាប់ឆាប់ហើយដោយសារគាត់អត់មានលុយអញ្ចឹងបងប្អូនថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិគឺមានការរឹងមាំស្មារតីរឹងមាំហើយនៅតែតស៊ូដើម្បីចាំមើលហើយនឹងរៀបចំធ្វើការតតាំងជាមួយនឹងរបបផ្ដាច់ការនេះអញ្ចឹងគាត់ថាគាត់នឹងពោមប្រេងចឹងធ្វើឲ្យថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដូចថាអ្នកខ្លះទេមិនមែនទាំងអស់ទេមានការព្រួយបារម្ភដល់របបនេះតែគាត់ពោមប្រេងទៀតគាត់មានលុយទៀតអញ្ចឹងគាត់បន្តអំណាចបានទៀតហើយក៏ប៉ុន្តែខ្ញុំសូមជម្រាបដល់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិសូមជម្រាបដល់ខ្មែរទូទាំងប្រទេសខ្មែរក្រៅប្រទេសឲ្យយល់ពីបញ្ហានេះថាទោះបីជាលោកហ៊ុនសែនយកប្រេងចេញពីក្នុងដីក៏គ្មានទីផ្សារដែរបងប្អូន
គឺរាល់ថ្ងៃនេះកាលដែលប្រហែលខែខាងមុខនេះគឺដោយសារខ្ញុំមើលនៅក្នុងធនាគារគឺឃើញប្រេងដែលចុះថោកពីដើមមកបារ៉ែលនឹងបងប្អូន65ដុល្លារទីផ្សារចន្លោះពី60ទៅ65ដុល្លារក្នុងមួយបារ៉ែលក៏ប៉ុន្តែមានជំងឺកូវីដនេះចុះមកនៅ1ដុល្លារក្រោម1ដុល្លារទៀតបងប្អូនចឹងហើយពេលខ្លះខ្ញុំចង់ទៅធនាគារដើម្បីនឹងយើងនឹងទិញប្រេងនេះដើម្បីស្តុកទុកផងគេហៅថា share market របស់ប្រេងហ្នឹងក៏ប៉ុន្តែកាលតែ COVID ហ្នឹងគឺនៅប្រទេស New Zealand ហ្នឹងគឺធនាគារក៏អត់បើកហើយតាមប្រព័ន្ធ online អានឹងយើងពិបាកនឹង contract ខ្ញុំមិនសូវច្បាស់អាបញ្ហាហ្នឹងអញ្ចឹងខ្ញុំមិនបានធ្វើអាបញ្ហាហ្នឹងក៏ប៉ុន្តែរាល់ថ្ងៃក៏អត់ឡើងដែរប្រេងគឺនៅថោកនៅឡើយអញ្ចឹងក្រុមហ៊ុនមួយចំនួនគេបិទទ្វារបងប្អូនគេអត់អាចយកបានទេដោយសារប្រេងចុះថោកពេកអញ្ចឹងមិនគ្រប់នឹងថ្លៃពលករដែលយកប្រេងទៅផងអញ្ចឹងលោកហ៊ុនសែនដែលគាត់កំពុងតែថាកំពុងតែធ្វើនេះគឺគាត់បោកកំពុងតែបោកបងប្អូនអញ្ចឹងសូមឲ្យបងប្អូនជ្រាបពីបញ្ហានេះគឺខ្ញុំនិយាយជាការពិតបាទធេរីបាទប៉ៅសារ៉នបាទសួស្ដីលីហុងសួស្ដីរតនារាវីបាទសួស្ដីចម្បា HD បាទសួស្ដីសេងលឹមស្រេងបាទសួស្ដីនីកាបងប្រុសពេលប្រទេសកម្ពុជាអស់លុយបំរុងតើវាអាចប៉ះពាល់ដល់ប្រជាជនពលរដ្ឋដែលដែរឬទេអត់ដែរឬអត់បាទជារឿងពិតបងប្អូននៅពេលដែលរដ្ឋាភិបាលអត់លុយគាត់មានស្អីដែលទៅជួយប្រជាជនរាល់ថ្ងៃបងប្អូនមើលទៅឥឡូវនេះដែលគាត់អាចរស់បានគាត់អាចដឹកនាំប្រទេសបានសង្គមស៊ីវិលដែលគេចូលមកជួយស្រុកខ្មែរដោយសារអីគឺដោយសារក្រោយពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសដែលគេគិតថាប្រទេសខ្មែរគឺជាប្រទេសលទ្ធិប្រជាធិបតេយ្យសេរីពហុបកដូច្នេះដោយមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ91នេះហើយដែលមានអង្គការសង្គមស៊ីវិលចូលមកដើម្បីជួយខ្មែរហើយថ្មីថ្មីនេះបងប្អូនឃើញហើយអង្គការសង្គមស៊ីវិលគឺដកចេញជាពិសេសបងប្អូនមើលប្រទេសស៊ុយអែតគឺជាប្រទេសមួយដែលជួយខ្មែរតាំងពីសម័យកុម្មុយនីសម្ល៉េះគឺគាត់អត់មានខ្វល់អីទេទោះបីកុម្មុយនីសក៏គាត់ជួយដែរតែនៅពេលដែលគាត់មកធ្វើការជាមួយខ្មែរជិត40ឆ្នាំមកហើយនេះគឺគាត់ឃើញរបបទីក្រុងភ្នំពេញកាន់តែអាក្រក់ទៅអាក្រក់ទៅធ្វើឲ្យប្រទេសស៊ុយអែតគាត់នឹងឆ្នាំក្រោយនឹងដកទូតចេញពីប្រទេសខ្មែរអានេះជាការម៉ាស់មួយជាទីបំផុតនៅក្នុងពិភពលោកនេះដែលទំនាក់ទំនងការទូតដែលមានប្រទេសដូចស៊ុយអែតគេជួយជាពិសេសគឺផ្នែកសុខាភិបាលដែលជួយមកដល់ប្រជាជនកម្ពុជាគឺបានរស់រានមានជីវិតមួយចំនួនធំគឺដោយសារប្រទេសស៊ុយអែតដែលប្រជាជនស៊ុយអែតបានលះបង់ថវិការបស់រដ្ឋដែលលុយដែលគេសន្សំពីតាក់ពីអីមកនឹងដើម្បីមកជួយស្រុកខ្មែរតែគេឃើញរបបផ្ដាច់ការនេះអាក្រក់ពេកចឹងប្រទេសស៊ុយអែតគេនឹងដកស្ថានទូតចេញពីប្រទេសខ្មែរហើយគេទៅឈរជើងប្រចាំនៅប្រទេសថៃទៅវិញអានឹងជាការមួយអាម៉ាស់ដែលរបបទីក្រុងភ្នំពេញធ្វើឲ្យគេតយុះគេតនាមរបស់ខ្មែរយើងកាន់តែអាក្រក់ទៅអាក្រក់ទៅបាទមកណាក់បាទសួស្ដីវ៉ាន់ថាឡូរ៉េនបាទសួស្ដីស៊ូចន្ទាសួស្ដីបាទនិនមិត្តសួស្ដីស៊ូណាងសួស្ដីបាទសាន់តាឡុកបាទសាន់តាឡុកបាទហេឡូប្រាដាបាទអរគុណបងប្អូនបាទពិសិដ្ឋអ៊ីមគុងបាទសួស្ដីស៊ីដនីហ៊ុយបាទថៃសួស្ដីបាទណារិតវាបោកទេបងបាទជារឿងពិតអានឹងវាបោកអ្នកណាបោកអានោះវាបោកនឹងអ្នកណាបោកអាណារិតបាទហ៊ុនសែនបោកឬមួយក៏ខ្ញុំបោកខ្ញុំនិយាយនេះបងប្អូនស្រាវជ្រាវទៅគឺជាការពិតហើយជារឿងពិតដែលនៅក្នុងលោកនេះហើយបើបងប្អូនណាមិនយល់ហើយឬមួយក៏មានសំណួរសំដាក់មកតាម comment នេះខ្ញុំនឹងអាចឆ្លើយបាទលឹមហួរបាទសួស្ដីសុខភាពគឺជាទ្រព្យមាសប្រាក់
ពុទ្ធវាចំណេះវិជាគឺជាពលលឺអាចកើនប្រាជ្ញាមិនថាវ័យណាសុចិត្តាគុណបាទសួស្ដីអញ្ចឹងរបបនេះដល់ពេលជិតដល់ដាច់ខ្យល់ហើយបងប្អូនអញ្ចឹងយើងមើលទៅគឺរបបនេះការដែលនិយាយពីប្រេងគឺនិយាយឲ្យចប់ពីរឿងប្រេងគឺគាត់បោកប្រាស់របបនេះប្រកែកបោកប្រាស់ហើយបងប្អូន បោកប្រាស់ពុករលួយគឺដល់ឆ្អឹងហើយវាប្រកែកពង្រៀនទៀតរបបនេះពង្រៀនកូនខ្មែរយុវជនមួយចំនួននឹងឲ្យចេះបោកប្រាស់ឲ្យចេះពុករលួយនឹងគឺដល់ឆ្អឹងហើយបងប្អូនកុំថាឡើយអាការពុករលួយការបោកប្រាស់នេះកុំថាឡើយរវាងនៅតាមមន្ត្រីរាជការឬមួយក៏ការរស់ស៊ីនៅក្នុងសង្គម សំបីនៅក្នុងគ្រួសារក៏បិជ័យបោកប្រាស់ដែរបងប្អូនខ្ញុំឧទាហរណ៍ឲ្យខ្ញុំមានរឿងខ្លះគ្រាន់ឧទាហរណ៍ខ្ញុំមិនលើកចំទេសំបីអាចៅក៏បិជ័យស៊ីលុយយាយយាយបកើតទៅណាសំបីតថ្នាំពេទ្យដែលយាយបកើតនឹងទៅទិញនៅវៀតណាមឧទាហរណ៍អស់ $1,210 ដុល្លារក្នុងមួយជីវដាសើ1500បងប្អូនវាពង្រៀនឲ្យមនុស្សថោកទាបសំបីចៅបកើតក៏ចេះស៊ីលុយជាដូនបកើតដែរបងប្អូនអញ្ចឹងវាអាក្រក់នឹងវាអាក្រក់សម័យនេះនឹងគឺវាអាក្រក់ជួជាតិយើងមើលទៅនឹងគឺថាធ្វើឲ្យយុវជនធ្វើឲ្យកូនខ្មែរមួយចំនួនកំពុងតែវង្វេងកំពុងតែឆ្លក់នឹងលបែងពាលា គ្រឿងញៀនហើយដូចខ្ញុំលើកឡើងអញ្ចឹងប្រហែលយាយបកើតក៏វិចេះស៊ីវិចេះកេងកັບវាពុកឲ្យលួយរហូតដល់ក្នុងគ្រួសារក៏វិចេះពុកឲ្យលួយដែរហ្នឹងបងប្អូនអញ្ចឹងសង្គមនេះដែលមានទេសង្គមដែរមានចៅឲ្យមកកັບកេងលួយយាយជាដូនឪពុកមករំលោភកូនឯងអាយុ 9 ឆ្នាំអីអូសម័យនេះឃើញអស់ហើយបងប្អូនយើងឃើញអាក្រក់ហួសហេតុពេកហើយ អានេះគឺការអ្វីដែលគេធ្វើនេះគឺកើតឡើងដោយសារអីគឺដោយកើតឡើងដោយសាររបបតែម្តងគឺរបបនេះធ្វើឲ្យខ្ទេចខ្ទីអស់គ្មានសល់អីទេគឺដោយសារបញ្ហាហ្នឹងហើយឥឡូវនេះគឺពេលវេលារបស់គណៈបកសង្គ្រោះជាតិក៏ជិតមកដល់ហើយ ហើយខ្ញុំបែកពីវិធានបទបន្តិចគឺទី1តកតងជាមួយនឹងការវិលចូលស្រុករបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិហើយការវិលចូលស្រុករបស់ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដែលដឹកនាំដោយលោកជំទាវមូសុខួរកាលពីមុនគឺថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិបានប្រកាសវិលចូលប្រទេសខ្មែរគឺនៅថ្ងៃទី 4 ខែមករាក៏ប៉ុន្តែហេតុដូចម្តេចបានជាឥឡូវនេះលើថ្ងៃ 4 ហើយ ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមិនទាន់បានចូលទៅឥឡូវនេះគឺដោយសារបច្ចេកទេសសត់សាបគឺបច្ចេកទេសហ្នឹងមិនមែនយើងជាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិធ្វើខុសបច្ចេកទេសទេគឺក្រុមហ៊ុនក្រុមហ៊ុនកប៉ាល់ហោះក្រុមហ៊ុនកប៉ាល់ហោះរាល់ថ្ងៃនេះសម័យរបបទេរិឆានបងអញ្ចឹងហើយបាទអរគុណអរិទ្ធសួស្ដីបាទ ខ្ញុំមើលទៅវាច្រឡំថាវាបោកទេបាទអរគុណអរិទ្ធខ្ញុំចង់បកស្រាយពីបញ្ហាហ្នឹងដែលអរិទ្ធបានបញ្ជាក់ហ្នឹងគឺរបបដេរិឆានហ្នឹងគឺវាបោកបងប្អូនទាំងក្នុងប្រទេសទាំងក្រៅប្រទេសទាំងគណៈបករបស់គណៈបកប្រជាជនទាំងគណៈបកដទៃផ្សេងៗជាពិសេសគឺបងប្អូនខ្មែរទូទៅតែម្ដងអញ្ចឹងងាកមកថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលវិលចូលស្រុកដែល ដែលយើងពន្យាពេលពីថ្ងៃទី 4រហូតដល់ថ្ងៃទី 17បានមានវត្តមានលោកជំទាវមូសុខួរនៅស្រុកខ្មែរបើសិនជាគ្មានការទប់ស្កាត់ពីរបបហ៊ុនសែនគឺលោកជំទាវមូសុខួរទៅដល់ស្រុកខ្មែរនៅថ្ងៃទី 17 វេលាម៉ោង5ល្ងាចបងប្អូនមូលហេតុអីបានជាយើងបញ្ជារហូតដល់ថ្ងៃទី 17 អេកប៉ាល់ហោះគឺក្រុមហ៊ុនកប៉ាល់ហោះដែលចូលខ្មែររាល់ថ្ងៃនេះ គឺមានក្រុមហ៊ុនតែ 3 ឯងទី 1 ក្រុមហ៊ុន Eva ទី 2 ក្រុមហ៊ុន Singapore និងទី 3 ក្រុមហ៊ុន Korea
ក្រុមហ៊ុនអ៊ីវ៉ានេះគឺហេតុដូចម្ដេចបានជាយើងជ្រើសរើសក្រុមហ៊ុនអ៊ីវ៉ាដោយសារក្រុមហ៊ុនអ៊ីវ៉ាជើងកប៉ាល់ហោះទៅដល់ប្រទេសខ្មែរម៉ោង 11 ថ្ងៃត្រង់ក្រុមហ៊ុនសិង្ហបុរទៅដល់ខ្មែរម៉ោង 5 ល្ងាចរីឯក្រុមហ៊ុនកូរ៉េទៅដល់ខ្មែរម៉ោង 11យប់អញ្ចឹងជម្រើសរបស់ថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិ យើងចង់ឲ្យលោកជំទាវមួសុខួរទៅដល់ខ្មែរម៉ោង 11 ថ្ងៃត្រង់ដើម្បីរបបផ្ដាច់ការបើសិនជាចាប់ថ្នាក់ដឹកនាំយើងគឺបងប្អូនយើងសហគមន៍អន្តរជាតិជាតិគឺបានឃើញនៅពេលថ្ងៃហើយបើសិននេះទៅដល់ម៉ោង 11យប់ការចាប់ចងរបបខ្មែររបបហ៊ុនសែននេះ វិហាក់ដែលយើងបណ្ដោយឲ្យដូចប៉ុលពតអញ្ចឹងប៉ុលពតគឺវាចាប់មនុស្សយកទៅសាឡាប់កាពេយប់ឯងដើម្បីវាមិនឲ្យយើងឃើញពេកអញ្ចឹងបញ្ហានេះដែលយើងជ្រើសរើសយកក្រុមហ៊ុនអ៊ីវ៉ាបាទសូមអរគុណសូមអានមួយទៀតម៉ូនីហេតម៉ូនីហេតភីបាទសួស្ដីអូសុធាបាទអរគុណបាទខំឡារីបាទខំឡារីបាទ វងសាសួស្ដីបាទសុវណ្ណដារាវងសាអរគុណច្រើនពួកខ្ញុំមកជិតដល់ផ្ទះហើយបើប្រហែលជាកន្លះម៉ោងទៀតដល់ផ្ទះហើយសូមអរគុណវងសាគ្រូសាវងសារចនាហើយសូមជូនពរឲ្យប្អូនទាំងពីរបានសេចក្តីសុខរកស៊ីមានបានចម្រុងចម្រើនហើយវងសាជាថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិនៅទីក្រុងវ៉ាលិនតិនហើយខ្ញុំប្រហែលថ្ងៃនេះបានទៅលេងទៅអបអរសាទរ នៅវងសាដែលបានទទួលព្រះរាជបុត្រីនៅក្នុងឆ្នាំនេះហើយឥឡូវនេះគឺទទួលតំណែងថាបានព្រះរាជបុត្រីហើយអញ្ចឹងសូមអបអរសាទរបានព្រះរាជបុត្រាមុនហើយឥឡូវអាយុ9ឆ្នាំហើយ8ឆ្នាំជាងហើយអញ្ចឹងព្រះរាជបុត្រីនឹងប្រសូតមកឆាប់ៗហើយ អញ្ចឹងសូមអរគុណវងសាដែលបានទទួលយើងខ្ញុំយ៉ាងកក់ក្តៅសូមអរគុណប្រមាណថ្ងៃនេះប្រកងរៀងធំប៉ាវហឺក៏រៀងធំដែរអញ្ចឹងយើងប្រកងក្តាមប៉ាវហឺគ្រឿងសមុទ្រយើងសប្បាយមែនទែនហើយជាពិសេសបានជួបជុំបានស្គាល់បងប្អូនដែលជាសកម្មជនថ្នាក់ដឹកនាំគណៈបក្សប្រជាជាតិនៅវ៉ាលិនតិនដែលបានធ្លាប់ជួយយើងមានការជិតស្និទ្ធបាទសូមអរគុណមែនទែន ហើយអញ្ចឹងថ្នាក់ដឹកនាំយើងបានជ្រើសរើសយកក្រុមហ៊ុនអ៊ីវ៉ាតែបើខ្ញុំមើលគឺជាឆាកនយោបាយរបស់លោកហ៊ុនសែនទៀតហើយនៅថ្ងៃទី 30 នៅពេលដែលយើងទិញក្រុមហ៊ុនអ៊ីវ៉ានេះសមុទ្រកប៉ាល់ហោះគឺកក់រួចទៅហើយគឺមកដល់ខ្មែរថ្ងៃទី 4 ខែ 1 ក៏ប៉ុន្តែយើងទិញឲ្យរួចអស់ហើយស្រាប់ថ្ងៃទី 30 ខែ 12 ក្រុមហ៊ុនអ៊ីវ៉ានេះបានប្រកាសជាផ្លូវការថាបិទជើងយន្តហោះចូលស្រុកខ្មែរចំនួនមួយខែបងប្អូនពិចារណាមើលពីដើមឡើងមកដៃក្រុមហ៊ុនអ៊ីវ៉ានេះបិទជើងយន្តហោះទេតោះឡូកមួយជំទាវមួយសហគមន៍បានទិញកប៉ាល់សមុទ្រកប៉ាល់ហោះក្រុមហ៊ុនអ៊ីវ៉ានេះយើងគាត់ដឹងថាគណៈបព្វជិជនគាត់ដឹងថាក្រុមហ៊ុនអ៊ីវ៉ានេះក៏ជើងកប៉ាល់ហោះចូលម៉ោង 11 ថ្ងៃយើងជ្រើសរើសយកជើងកប៉ាល់ហោះចូលថ្ងៃអញ្ច
ចម្លែកទេបងប្អូនអញ្ចឹងឥឡូវនេះក្រុមហ៊ុនអ៊ីវ៉ាបានសងលុយមកឲ្យយើងវិញហើយអញ្ចឹងយើងបុកសមុទ្រកប៉ាល់ហោះជើងទី2ក្រុមហ៊ុនទី2គឺយើងជ្រើសរកជ្រើសរើសយកក្រុមហ៊ុនសិង្ហបុរីទោះបីជាចូលទៅល្ងាចក៏ពិតមែនតែប្រសើរជាងក្រុមហ៊ុនកូរ៉េទៅដល់ម៉ោង11យប់អញ្ចឹងឥឡូវថ្នាក់ដឹកនាំរបស់គណៈបាសង្គ្រោះជាតិសម្រាប់បុកសមុទ្រកប៉ាល់ហោះជូនជំទាវមូសុហួរហើយនឹងថ្នាក់ដឹកនាំដតីទៀតដោយលោកម៉ែនស្ថាបរិនលោកនុតរំដួលដើម្បីចូលប្រទេសខ្មែរគឺទៅដល់ស្រុកខ្មែរម៉ោង5ល្ងាចថ្ងៃទី17នេះជាមូលហេតុដែលយើងដូរថ្ងៃពីថ្ងៃទី4មកថ្ងៃទី17អញ្ចឹងសូមឲ្យបងប្អូនជាសកម្មជនថ្នាក់ដឹកនាំសូមជ្រាបពីបញ្ហាហ្នឹង
hay cầm ao chưa sầm đây pu à chọ à chai pu à cái hai thà muột chạp muột priệp oh đại việt tay tại tam bẩm plan nẹp phải chia tập tay tay tại tam chắc kêu thằng nào được nom cái nào phải sừng kêu chiết mình hiên tàu tê mình hiên ấy nung sầm ao pu muột chạp muột priệp nung nị dây thưa mấy rút cuốn lúc Hun Sen bác chùm ho ôi thân đang nôn cái nạp bạc sẵn cổ chết bàn chô tàu rồ lùn miền này thá ba lúc chùm tiêu mù sục hùa chô là ơn chương cơ bạc hò hói xong có mòi khla chùm tiêu mù sục hùa ấy bụi quát chia sạch trầy mà nẹ đầy slot bốt có bàn tay quát mừng mắt quát mừng mắt làm bầy chết quát hiên lạc bằng sẽ rầy phiếp hiên lạc bằng ảy dụ chí vất đàm bay sẽ rây phiếp bỏ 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 chì chôn khám ai tu tàu chân dương chì mô tà nạ phiếp đài khám ai dương xâm nàng bàn bàn xoal nâu nẹ xa nai hạ chiết chì chả ơn bàn bàn xoal nâu vì rẽ nè ri xa nai hạ chiết chì chả ơn mẹn miên tài lô chìm tiêu mô sục hùa tế cư miên chả ơn có bàn tay thay ní dương bằng hai anh ở khơi anh tha lúc chìm tiêu tôi bay cho con ruộng nâu xa rõt ảm rích còn miên passport ảm rích còn miên xe rầy phiếp còn miên tia xâm bay lùi chai hồ hía đàm bay xe rầy phiếp khmai đàm bay chỉ vứt rõ bọc khmai đàm bay rõm đọt tức đầy khmai lúc chìm tiêu hiên lẻ hấp bằng xe rầy phiếp toàn khuôn đàm bay chô ruộng tàu áo rõ bọc Hun Sen chặt bà xanh chía rõ bọc Hun Sen kết thả thả đất nôm kà nạp bà xanh cổ chiết เขาขนมปากกาดามวยก็ปัตย์เอาไว้ได้ยื่นโจลเท่านี้คือยื่นมือเคยคือยื่นอันเมียนเขาเตะคือมันเขาโดยโลกกรรมสุขาแต่มาดองคือโลกกรรมสุขาก็โลกอัดเขาได้ระบบที่กรองพลุ่งปิงจับโลกโดยอายุติดท่อหายโยกโลกตะคุ้มแข้งระโหดระยะเปย์ใบชั้นรวยเต่าหายเสรีระบบเสรีเพียบระบบโลกคือมันเมียนโดยซ้ำมันบ้าสุดโดยโลกเพื่อนในโยบายนี่เอง chẳng tu bay chỉ nhẹ nơi vô bay đại miên sức đa chênh phí phía tia miên sức tàu đa mò na có bàn tay đồng ca tàn đàn rồi bỏ kế à nâng hạ bay đô chia chuộp cúc ất chừng chèng đại nhẹ nơi vô bay trâu ca sẽ rảy phiếp đàm bay sẽ rảy phiếp nâng cứ thơ nơi vô bay đàm bay chuối aoi bà chỉ chôn khám ai รูเรียนมีนจีวัตรดำใบรบดอกปัจจุบันขมายออยรวดพอดปีรบบอปปัจจัยนึงรบบอปอายองบอระเตะจังโลกคนแซนได้กวาดบัดเสรีเพียบรบบอกโลกกรรมสุขามันแมนชื่อเรื่องมวยได้ทอมดาเร่โปรโลกกรรมสุขาโลกเชียร์ธนาดักนอมรบบอกคณะปัสสังกุจิตได้โลกเต้ากาเสรีเพียบดำใบ นั่งฟื้นในยูบายดำไปประตูระบอบจังเราไปได้ลูกกรรมสุขาตราบานระบอบพนักงานบัตรเสรีเพียบกอดอันนั้นหักไปโดยเชียบัตรโดยดักกดจวบกบดอกได้อันนี้ปัญหานี้ได้ยืนจังบางฮานอ้อยบางโอนคืนปีปัญหานั่งจังขยมสมอัมพีวันเดียวอ้อยระบอบ ลูกคุณแซนกลุ่มเอาคลายลูกจมติวมุสหัวต่อตัวตีดปีดามลาโมลูกแตงแต่คลาฮานให้ปากกาทาลูกมันคลายมันหยุดยืดจมวยหนึ่งลูกซำแรงซีเต้เฮ้ยลูกปากกาเอาลูกซำแรงซีโจลสลักดำใบลูกรอกอ้อประเดี๋ยวจมวยหนึ่งเชื่องงอปก็มันตายเราไปได้ มิตรภูมิวัดระบอบโลกประเทศซามังซีได้หนึ่งเตาเตรียมบานโจลปีชนามปีปอนดับบําบวนนึกเมาคือระบอบโลกคนแสนกดคลายแมนคลายแต่โลกซามังซีได้คลายตั้งสำเมาโลกซามังซีคลายแต่งสำเร็จที่ไปใช้คือคลายสำเมาขณะปะสังครูเชียดนี่เองจังอ่ะเรามาดอนโลกจิมเตียวมุกสุขัวสมเอาโลกคนแสนบ่ เพลาเอาลูกจิมติวมุกสุขัวให้หนึ่งถนัดดึกน้อมโจลบานรถลุ่นบ้ามันโดยชนเตะระบอบนี้เกณฑ์หนึ่งทาเท่าดุจประตูยังบางพระองค์
ម៉េចបានខ្ញុំហ៊ាននិយាយអញ្ចឹងគឺតុលាការយើងដឹងហើយថាជាតុលាការអាយ៉ងក៏ប៉ុន្តែតុលាការបានកោះហៅថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិចូលតុលាការដើម្បីស្រាយបំភ្លឺហើយថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមិនមែនយើងមិនដឹងថាតុលាការនឹងជាតុលាការអាយ៉ងឯងយើងដឹងក៏ប៉ុន្តែលើកនេះយើងត្រូវតែចូលគឺបង្ហាញដើម្បីឲ្យជាតិនិងអន្តរជាតិគេឃើញថាពីដើមឡើងមកគាត់ខ្លាចលោកសំរងស៊ីហើយពេលហ្នឹងគឺប្រជាជនក៏ដឹងពិភពលោកក៏ដឹងថាគាត់ខ្លាចលោកប្រធានសំរងស៊ីអញ្ចឹងឥឡូវយើងដោតួយើងដោតួដែលចូលអញ្ចឹងឥឡូវយើងដាក់លោកជំទាវមូសុហួរដែលជាស្ត្រីទុនភ្លុនហើយគាត់គ្មានអីនៅក្នុងដៃទេអញ្ចឹងគាត់ចូលទៅដើម្បីចូលបំភ្លឺនៅមុខតុលាការអញ្ចឹងបើតុលាការជាតុលាការមួយដែលលោកហ៊ុនសែនតែងតែនិយាយថាតុលាការឯករាជ្យសុំឲ្យតុលាការហ្នឹងមេត្តាបញ្ជាឲ្យរបបហ៊ុនសែននេះបើកផ្លូវឲ្យថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិចូលដើម្បីប្រឈមមុខចំពោះតុលាការបើរដ្ឋាភិបាលខ្មែរមិនអនុញ្ញាតឲ្យថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិចូលមានន័យថាលោកហ៊ុនសែនប្រឆាំងជាមួយនឹងតុលាការបើលោកហ៊ុនសែនប្រឆាំងជាមួយតុលាការសុំឲ្យតុលាការអាយ៉ងនឹងចេញដីកាហៅលោកហ៊ុនសែនឡើងតុលាការផងអញ្ចឹងកុំឲ្យពាក្យគេដៀលថាតុលាការនេះវាថោកជាងកទក់អញ្ចឹងសុំឲ្យតុលាការដែលជាតុលាការឯករាជ្យចេញពីមាត់លោកហ៊ុនសែននឹងមេត្តាដោះស្រាយយ៉ាងម៉េចឲ្យថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិបានចូលក្នុងសាវតារការនៅប្រទេសខ្មែរផងដែរអានឹងពីបញ្ហាដែលថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនឹងចូលក្នុងថ្ងៃទី17នេះគឺទៅដល់ប្រទេសខ្មែរហើយបងប្អូនបាទបូមម៉ាប់បាទសួស្ដីសូរាជវណ្ណៈបាទនឹកស្រុកកំណើតណាស់គួយឡាងសួស្ដីបាទឈឿនរៃមេម៉ាយសបាយចិត្តបាទសួស្ដីយ៉ងសំខាន់បាទបាទធួនសួស្ដីបាទ anytime បងបាទអរគុណវងសាអ្នកស្រុកកំណើតបាទបងម៉ាប់កំលៀនបាទសួស្ដីអកំឡាងឡាយបាទអរគុណរសគុណធីវីបាទសួស្ដីសុវណ្ណតេងសួស្ដីបាទណរិតជូនពរបងសុខសប្បាយតាមផ្លូវបងអរគុណណរិតសួស្ដីបាទអរគុណមែនតើសៃថនបាទសួស្ដីសុកជាយានសួស្ដីបាទកែវសុផុនសារឿនផាន់សួស្ដីតាណុនសួស្ដីសំមករាលក់ដីឡូអូអ្នកលក់ដីឡូទៀតបាទសួស្ដីសឿនរឿនសួស្ដីបាទសាឡាយសួស្ដីបាទស្រីទូចសួស្ដីជាងនិលសួស្ដីសុកបុរិទ្ធសួស្ដីបាទអសេតសួស្ដីហុងកំសៀងសួស្ដីបាទណងកំសៀងបាទជឹមសុផាតសង្គ្រោះជាតិជំរាបសួរលោកពូបាទសុផាតជំរាបសួរអើសុផាតមួយថ្ងៃដូចមានត្រូវថ្មោងបោះមានគេឆ្កឹះឆ្កៀវសុផាតសម្បើមណាតែសុំឲ្យសុផាតកុំខ្វល់យើងអត់អីទេយើងនៅតែស្ងៀមទៅអ្នកណាគេចង់ជេរគេចង់ស្រែកគេចង់ឌីលអីក៏ដោយទុកឲ្យបងប្អូនប្រជាជនខ្មែរយើងវិនិច្ឆ័យបងប្អូនប្រជាជនខ្មែរគាត់នឹងយល់ថាអ្វីជាអ្វីរាល់ថ្ងៃនេះសម័យប្រព័ន្ធ Facebook มันអាចបោកប្រាស់បងប្អូនយើងបានទេសូមអរគុណសុផាតសុផាតជាយុវជនម្នាក់ដែលនៅប្រទេសថៃហើយគាត់ជាពលករក៏ប៉ុន្តែគាត់ស្នេហាជាតិគាត់តស៊ូដើម្បីជាតិបាទគាត់ហ៊ានលះបង់សបែបសពយ៉ាងតាំងពិថាវិការស្អីដើម្បីចូលរួមជាមួយនឹងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិយើងដើម្បីចូលរួមរំដោះជាតិយើងក្នុងពេលឆាប់ឆាប់បាទប៉ាងៅបាទសួស្ដីសាណាលីបាទសួស្ដីទុនម៉ៅសួស្ដីបាទហែម PMN ប៊ុនលីសួស្ដីខេងហេងបាទសួស្ដី
មុជរដ្ឋាសួស្តីបាទខេងហេងហើយបាទសុផាតSB សួស្តីបាទមុជរដ្ឋាជម្រាបសួរបងជម្រាបសួររដ្ឋាបាទអរគុណលោកគ្រូតាបាទសួស្តីនឹងហើយហើយតាក់តងជាមួយនឹងថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលចូលអញ្ចឹងសូមឲ្យអំពាវនាវហើយអំពាវនាវទៀតសូមឲ្យលោកហ៊ុនសែនមេត្តាបើកផ្លូវឲ្យរលូន ព្រោះអីលោកជំទាវមូសុខួរគាត់ចូលទៅនេះគឺមិនមែនទៅដើម្បីផ្ដួលរំលំរបបប្រជាអីទេគឺយើងចូលទៅដើម្បីប្រឈមមុខជាមួយនឹងតុលាការហើយរដ្ឋថ្ងៃគឺយើងឃើញហើយប្រទេសគ្រប់ប្រទេសជាពិសេសគឺសហរដ្ឋអាមេរិកហើយប្រទេសកាណាដាគ្រប់ប្រទេសទាំងអស់គឺបានជួយលើកទឹកចិត្តថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិសូមឲ្យថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិគឺចូលដើម្បីទៅប្រឈមមុខជាមួយនឹង តឡាកាអាយ៉ងបាទអញ្ចឹងយើងបញ្ហាហ្នឹងមួយទៀតខ្ញុំតាក់ទងពីរឿងនយោបាយបងប្អូននយោបាយរដ្ឋថ្ងៃយើងឃើញសហរដ្ឋអាមេរិកលោកជូបៃដិននឹងឡើងកាន់កាប់ប្រធានាធិបតីសហរដ្ឋអាមេរិកក្នុងពេលឆាប់ឆាប់អញ្ចឹងមតិមួយចំនួនមានការព្រួយបារម្ភថាកាលដែលនៅត្រាំគឺត្រាំបានវាយចិនចេញមុខទប់ទល់ជាមួយនឹងចិនដែលវា ចិនកំពុងតែធ្វើវិធីវៀតទីនិយមគឺថាវៀតទីពិភពលោកលើកនេះចិនមិនមែនធម្មតាទេបងប្អូនអញ្ចឹងលើកនេះចិនបង្កើតជំងឺកូវីដនេះឡើងដើម្បីចង់ត្រួតពិភពលោកនេះឯងយុតិធធត្រូវតែឈ្នះអយុតិធធអយុតិធធដាច់ខាតបាទយុតិធធត្រូវតែឈ្នះយុតិអយុតិធធបងប្អូនអរគុណមែនតើភុនគៀវបាទសួស្តីបាទ Sydney Hui, hello brother, where are you? ខ្ញុំទៅតែមកពីទីក្រុងវ៉ាលិនតនហើយឥឡូវខ្ញុំបើកឡានជិតដល់ផ្ទះហើយបាទពិសិដ្ឋសួស្តីបាទជម្រាបសួរលោកពូបាទសួស្តីដាលីនសួស្តីម៉ាលីនសួស្តីជេមសុផាតបាទអរគុណសួស្តី ខ្ញុំមកដល់កន្លែងចតរថយន្តទិញកូនរៀងហេវទិញមេកដូណូឲ្យកូនញ៉ាំបន្តិចបាទអរគុណជម្រាបសួរលោកវៃបានល្អប្រសើរទទួលបាន 90000 បាទអរគុណច្រើនបងអូន ណាវារ៉ាស៊ីបាទអរគុណសួស្តីឈុនស៊ីមសួស្តីណារិតអរគុណបាទបងរបបនេះ ជិតដល់ទីបញ្ចប់ហើយបាទយើងមើលរបបនេះជិតដល់ថ្ងៃហើយបងប្អូនគឺផ្ដាច់ការធ្វើបាបប្រជាជនឲ្យគាត់ទឹកភ្នែករាល់ថ្ងៃបែបនេះអ្នកណាគេទ្រាំជាមួយរបបនេះបាទលឹះពលពតទៀតបាទប៉ាងាវសួស្តីលោកពូសុខសប្បាយទេបាទសុខសប្បាយប៉ាងាវសួស្តីផាន់រ៉ាស៊ីមបាទសួស្តីដានីសួស្តីបាទ ពុំវត្តនាបាទជម្រាបសួរលោកអ៊ំសម្រាបសួរអ៊ំបាទអរគុណពុំវត្តនាបាទសៃឡាសុកបាទសួស្តីដានីសុកសប្បាយបងបាទសុកសប្បាយដានីសុំទោសអត់បានជួបគ្នាប្រហែលថ្ងៃនេះទៅវ៉ាលិនតិនលវលពេកអត់បានជួបគ្នាដានីហើយផ្ដាំទៅលោកសរំផងហើយថ្ងៃទី10ខ្ញុំនឹងទៅវ៉ាលិនតិនទៀតហើយបាទទៅចូលរួមរៀបការលោកតាចា ដែលគាត់រៀបការថ្មីថ្មោងអញ្ចឹងយើងនឹងជួបគ្នាបងសរំនៅទីនោះបាទសេណាលីជម្រាបសួរលោកសាវបាទអរគុណសាណាបាទអរគុណសាណាលីអញ្ចឹងយើងមើលរបបផ្ដាច់ការរបបលោកហ៊ុនសែននឹងដួលរលំឆាប់ឆាប់ដោយសារអីបងប្អូនគឺជូបៃដិន គាត់នឹងឡើងទទួលនៅតំណែងជាប្រធានាធិបតីឆាប់ៗក្នុងពេលខាងមុខនេះគឺថ្ងៃទី 20 ខែមករានេះឯងអញ្ចឹងនយោបាយរបស់លោកជូបៃដិនគឺនយោបាយសហរដ្ឋអាមេរិកមិនមែននយោបាយជូបៃដិនទេបងប្អូននយោបាយសហរដ្ឋអាមេរិកគឺថាវាយគឺនៅដែលវាយដដែលព្រោះមហាអំណាចសហរដ្ឋអាមេរិកគេដឹងច្បាស់ណាស់ថាចិនកំពុងតែវាទីនិយម វៀតទីដើម្បីចង់កាន់អំណាចពិភពលោកនេះឯងក៏ប៉ុន្តែអញ្ចឹងហើយបានគេបង្កើតឲ្យមានជំងឺកូវីដដើម្បីឲ្យសហរដ្ឋអាមេរិកទុនដៃទុនជើងទី 1 ដើម្បីគឺគេ
ឈ្លានពានយកកោះចិនខាងសៅសៅនឹងគឺកោះចិនខាងត្បូងហើយបន្ទាប់មកគឺគេចាប់ផ្ដើមវាយតៃវ៉ាន់ដើម្បីគេគ្រប់គ្រងហើយរហូតដល់គេគឺមានគោលដៅមួយគឺគេគ្រប់គ្រងអាស៊ីនេះឯងក៏ប៉ុន្តែសហរដ្ឋអាមេរិកទោះបីជាចូលបៃដិនក៏ដោយទោះបីតែត្រាំក៏ដោយនយោបាយសហរដ្ឋអាមេរិកអត់ដូរឲ្យបងប្អូនគឺអត់ដូរដាច់ខាតតែសហរដ្ឋអាមេរិកខុសគ្នាបន្តិចរវាងចូលបៃដិនជាមួយនឹងតាត្រាំមូលហេតុឯងខ្ញុំថាខុសគ្នាតាត្រាំគាត់ជាមហាសិទ្ធិគាត់មានលុយនៅសហរដ្ឋអាមេរិកគាត់ជាមហាសិទ្ធិនៅសហរដ្ឋអាមេរិកអញ្ចឹងនៅពេលដែលគាត់ធ្វើជាប្រធាននាយកប្រដីនៅសហរដ្ឋអាមេរិកអ្នកណាក៏ដោយនៅពេលដែលគាត់ហៅគាត់ប្របួលមិនព្រមឬមួយក៏ព្រមចូលរួមជាមួយគាត់គាត់អត់ខ្វល់ទេគឺគាត់វាយគេថា American First មានន័យថាគាត់មិនខ្វល់ពីអ្នកណាទេអ្នកណាចូលជួយគាត់មិនជួយក៏ដោយគឺអាមេរិកកាំងគឺចេញមុខក៏ប៉ុន្តែសម្រាប់យើងមើលឃើញអ្នកប្រជាធិបតេយ្យការវាយចិនតឯងដោយសហរដ្ឋអាមេរិកគាត់វាយតឯងគាត់មិនខ្វល់ពីសហគមន៍អឺរ៉ុបជួយគាត់អត់ខ្វល់ទេគឺគាត់វាយផងតែម្ដងរីឯជូបៃដិនគាត់ធ្វើការជាប្រធានជាលទ្ធិប្រជាធិបតេយ្យគាត់ធ្វើការជាប្រព័ន្ធបងប្អូនអញ្ចឹងនៅពេលគាត់ចង់វាយចិនគាត់ប្រមូលគ្នាគ្នាណាដែលជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកគាត់ប្រមូលទាំងអស់ជាពិសេសសហគមន៍អឺរ៉ុបអាឡឺម៉ង់អណែកអង់គ្លេសគាត់ត្រូវប្រមូលដើម្បីវាយចិនរួមគ្នាអញ្ចឹងការវាយចិននៅដដែលក៏ប៉ុន្តែបើវាយរួមគ្នារបៀបជូបៃដិនខ្ញុំជឿថាចិនទប់អត់រួចទេដោយសារពិភពលោកគេគ្រប់គ្រងសហរដ្ឋអាមេរិកទាំងអស់អញ្ចឹងរវាងចិនដែលសហរដ្ឋអាមេរិកវាយគឺនៅតែវាយក៏ប៉ុន្តែមួយវាយជាចង្កោមរួមគ្នាវាយទៅលើចិនមួយវាយតឯងចឹងខ្ញុំមើលនយោបាយនេះគឺសហរដ្ឋអាមេរិកពេលដែលជូបៃដិននេះឡើងខ្ញុំជឿថាលោកហ៊ុនសែនអស់ច្រអទី1អង្ការដែលសហរដ្ឋអាមេរិកដូចជាតត្រាំនៅពេលដែលអង្ការបោះឆ្នោតប្រធាននាយកប្តីដែលជាប់ឆ្នោតតត្រាំហ្នឹងអង្ការហ្នឹងគឺមានគណៈបកប្រជាជនម្នាក់បានយកលុយ30ម៉ឺនអាមេរិកយកទៅជួយគណៈបកត្រាំហើយធម្មតាទេបងប្អូនអ្នកណាក៏ដោយទាំងយើងទាំងគេនៅពេលដែលគេជួយយើងគណៈបកប្រជាជនទៅជួយការបោះឆ្នោតបោះតត្រាំនៅពេលដែលគាត់ជាប់ឆ្នោតមិនថាគាត់មិនធ្វើទេគាត់ធ្វើគាត់ស្រែកក៏ប៉ុន្តែឲ្យគាត់សកត់កឲ្យខ្លាំងគាត់អត់ទេគាត់ធ្វើខែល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 ដោយសារអីដោយសារតំណាងរាដែលជាកូនចៅរបស់គាត់ហ្នឹងច្បាស់ជាទៅប្រាប់តត្រាំហើយថាងណែគណៈបកប្រជាជនហ្នឹងគេបានយកលុយមកជួយការបោះឆ្នោតយើងដែរអីអីចេញចុះទៅអញ្ចឹងធ្វើឲ្យតត្រាំក៏គាត់នៅស្ងៀមបិទមាត់គាត់មិនថាអីតែគាត់នៅស្ងៀមក៏ប៉ុន្តែនយោបាយរបស់ជូបៃដិនគឺគាត់បានប្រកាសរួចហើយមុននឹងគាត់ដាក់ពាក្យឈរឈ្មោះជាប្រធាននាយកប្រដីនៅសហរដ្ឋអាមេរិកគឺគាត់បានប្រកាសពិភពលោកថារបបផ្ដាច់ការនៅលើលោកនេះគាត់អត់ឲ្យមានទៀតទេអានេះហើយដែលយើងចង់បានអញ្ចឹងជូបៃដិនគាត់មិននៅស្ងៀមទេលើកនេះហើយកាលពីជូបៃដិនជាអនុប្រធាននាយកប្រដីពេលនោះគឺគាត់បានបញ្ជូនចនខេរីដែលជារដ្ឋមន្ត្រីក្រសួងការបរទេសរបស់សហរដ្ឋអាមេរិកបានមកជួបខ្មែរយើងគឺមកជួបលោកហ៊ុនសែនហើយចនខេរីបានសង្កត់ធ្ងន់ទៅលើការរំលោភសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនៅស្រុកខ្មែរក៏ប៉ុន្តែលោកហ៊ុនសែនគាត់អត់ស្ដាប់ទេអញ្ចឹងចនខេរីបានត្រឡប់ទៅវិញរៀបការប្រាប់ជូបៃដិនតែពេលនោះលោកជូបៃដិនជាអនុប្រធាននាយកប្រដីក៏ប៉ុន្តែលោកជូបៃដិនបានដឹងរឿងខ្មែរច្បាស់ណាស់ថារបបហ៊ុនសែនដែលដឹកនាំដោយលោកហ៊ុនសែននេះគឺរំលោភសិទ្ធិមនុស្សបំផ្លាញលទ្ធិប្រជាធិបតេយ្យសបែបសបយ៉ាងជាពិសេសគឺខົບខិតសុំកលុំជាមួយនឹងចិននេះឯងអញ្ចឹងនៅពេលដែលជូបៃដិនឡើង
bong phoun picharana rau chan keu chou biden keu saharat amrik trau tae tup tol chmuoy ning chan trau tae bachang chmuoy ning chan trau tae dak tonakam chmuoy ning chan chang neak na dai chi kon ok robas chan neak na dai rok si chmuoy chan neak na dai trop pong chan keu saharat amrik ko ko khau kbal doy khnia chang bong phoun chua tau tha robop lok hun sai ni nâng phây thông nó phê để chú bày đánh lại này chẳng rõ thay cứ quật sầm ngâm đôi cả trọp dân bà bồn chẳng bà bồn bị chà nà tao chỉ bị xét thả đất non cả nà bà sầm cụ chết để nâu ta mù là than xong ôi bà bồn công khai công nhổ nhớt nâng rõ bọp nì kê mần ai chắc bà bồn rõp rơi nè dô tao đạc cốc dô tao thư bạp ở đây bà bồn cứ របប នេះ នឹង ត្រូវ តនកម្ម អន្តរ ជាតិ ជា ពិសេស គឺ សហរដ្ឋ អាមេរិក តែ ម្ដង គឺ គេ នឹង ធ្វើ ក្នុង ពេល ឆាប់ ឆាប់ នេះ ប្រធម លក់ ទូរស័ព្ទ ដៃ ទំនើប អាច តាម កាព្ភិត បើ ប្រធម លក់ ទូរស័ព្ទ ដៃ ខាង លើ ស្រែក ថា អាច នេះ អា នឹង បើ យើង មើល ទៅ ថា គណៈ បព វជា ជន ខ្ញុំ មិន សូវ ខ្វល់ ទេ តែ បើ ខ្ញុំ មើល អា profile គាត់ វិញ ពូអាកូនយួនបង្កប់ច្រើនជាងរាល់ថ្ងៃនេះគឺពូអាកូនយួនបង្កប់បងប្អូនដឹងហើយនៅស្រុកខ្មែរណាកូនខ្មែរត្រូវតែចេះឈឺចាប់ត្រូវតែយល់ពីបញ្ហាហ្នឹងឆ្នាំ 79 រហូតមកដល់ឥឡូវ 41 ឆ្នាំបងប្អូនពិចារណាដល់ពេល 79 ភ្លាមគេយកកូនគេដែលអាយុ 7 ឆ្នាំ 6 ឆ្នាំហ្នឹងមករៀនជាមួយនឹងកូនខ្មែរអាយុ 7 ឆ្នាំនៅស្រុកខ្មែរហ្នឹងថ្នាក់ទី 10 ថ្នាក់ទី 1 ឥឡូវនេះសួរគាត់អាយុប្រមាណណា 7 8 ឆ្នាំចំនួនហ្នឹងខ្លះវាយក 10 ឆ្នាំយកមករៀនជាមួយកូនខ្មែរយើងអាយុ 5 6 ឆ្នាំហ្នឹងឥឡូវពួកគាត់អាយុប្រមាណ 50 ឆ្នាំ 52 ឆ្នាំ 48 ឆ្នាំ សួរគាត់ពួកគាត់កំពុងធ្វើអី គាត់កំពុងតែមន្ត្រីរាជការរបស់រាជរដ្ឋាភិបាលខ្មែររាល់ថ្ងៃហ្នឹង គាត់ កំពុង តែ នីតិហ៊ាន របស់ ខ្មែរ យើង គាត់ កំពុង តែ មេ ប៉ូលីស គាត់ កំពុង តែ មេ តុលាការ ដែល កំពុង តែ ធ្វើ បាប បងប្អូន ខ្មែរ រាល់ ថ្ងៃ ហ្នឹង តែ គាត់ និយាយ ខ្មែរ ច្បាស់ ចេះ ហើយ បងប្អូន ខ្មែរ តែ មិន បាន ខ្មែរ ធ្វើ បាប ខ្មែរ តាម កពិត គឺ ជា ល្បិច របស់ យួន ដែល គេ ចង់ លេប ទឹកដី ខ្មែរ គឺ គេ បាន បង្កប់ កូន គេ យក មក ឲ្យ ធ្វើ ការ ជាមួយ នឹង បងប្អូន រាល់ ថ្ងៃ ហ្នឹង ដែលបងប្អូនអត់យល់អានឹងសូមឲ្យកូនខ្មែរជាពិសេសថ្នាក់ដឹកនាំគណៈបកប្រជាជនខ្លួនឯងដែលកំពុងតែមានអំណាចបន្តិចបន្តួចហ្នឹងបងប្អូនយល់ទៅអស់លោកដែលជាមន្ត្រីរាជការតាមមន្ទីរក្រសួងមន្ត្រីរាជការទូទៅអាយុតា 55 ចូលនិវត្តន៍ហើយខាងក្រសួងអប់រំបានអាយុរៀង រៀង ខ្ពស់ បន្តិច ខាង ពលិទ្ធហ៊ាន បើ គេ រីថាយ បើ គេ ចូល និវត្ត គ្នា គេ គេ តម្លើង ស័ក ដើម្បី ឲ្យ គេ បាន បន្ត តំណែង នឹង 3 4 5 ឆ្នាំ ទៀត អា នឹង យើង មើល ទៅ ឃើញ បញ្ហា នឹង អញ្ចឹង សូម ឲ្យ កូន ខ្មែរ យល់ ពី បញ្ហា នេះ នេះ ជា ការ បង្កប់ នេះ ជា ការ លេប ទឹក ដី នេះ ជា ការ រៀប ចំ របស់ យួន ដែល វា ចង់ បំផ្លាញ ទឹក ដី ខ្មែរ តាំង ពី សម័យ ប៉ុល ពត គឺ វា បាន បង្កប់ ដើម្បី សម្លាប់ ខ្មែរ ចាញ់ ពី ប៉ុល ពត មក វា ឃើញ ខ្មែរ នៅ រស់ ច្រើន អញ្ចឹង វា ឲ្យ ទៅ កាប់ ព្រៃ ក 5 ដើម្បី សម្លាប់ ខ្មែរ តាម សន្តិ វិធី ឲ្យ ស្លាប់ តាម ជំងឺ គ្រុន ចាញ់ តាម ផ្ទុះ មីន នេះ ជា ល្បិច ដែល សម្លាប់ ខ្មែរ ដោយ សន្តិ វិធី ហើយ ដោយ លោក ចាន់ ស៊ី ដែល គាត់ មិន ព្រម ឲ្យ ទៅ កាប់ ព្រៃ ក 5 ឃើញ គេ ចាក់ ថ្នាំ នាយក រដ្ឋ មន្ត្រី អញ្ចឹង គេ រក បាន នាយក រដ្ឋ មន្ត្រី ដែល ល្អ បំផុត សម្រាប់ យួន គឺ លោក ហ៊ុន សែន នេះ ហើយ ដែល គាត់ ហ៊ាន សម្លាប់ ខ្មែរ ដើម្បី បំរើ យួន ចិន យ៉ាង សូម ឲ្យ បងប្អូន យល់ ពី បញ្ហា ហ្នឹង បងប្អូន បើ មិន ដូច្នោះ ទេ បងប្អូន នឹង ចាញ់ ល្បិច កល របស់ បរទេស ស្រី ណា កូន ប៉ា អរគុណ ខង ឃៀង បាទ សួរ សីវុធ ថា សួរ ស្ដី បាទ បង ឃៀង សួរ ស្ដី ផាន ណា ហិន សួរ ស្ដី បាទ សាន ពិសិដ្ឋ បាទ សួស្តី
ឈឺសិនបាទសួស្តីប្រុសធំលក់ទូរស័ព្ទលោកមិនមែនរស់នៅក្នុងស្រុកទេស្ដាយណាស់សមត្ថភាពត្រឹមប្អូនប្រុសធំលក់ទូរស័ព្ទខ្ញុំមិនរស់នៅក្នុងស្រុកខ្មែរក៏ប៉ុន្តែប្រហែលជាលោកស្គាល់ប្រវត្តិខ្ញុំស្ដើងពេកខ្ញុំជានិស្សិតរៀននៅសាលាតិចណូចប់ឆ្នាំ91 92ខ្ញុំចូលបម្រើការនៅនាយកដ្ឋានសូរិយោដីនៅការិយាល័យកិច្ចការថ្មីលោកអញ្ចឹងខ្ញុំទៅតែមកប្រទេសញូហ្សេឡង់នៅឆ្នាំ96ទេលោកខ្ញុំបញ្ជាក់ប្រាប់លោកឲ្យបានច្បាស់ហើយប្រទេសខ្មែរខ្ញុំមួយឆ្នាំខ្ញុំទៅ2ទៅ3ដងលោកអញ្ចឹងខ្មែរខ្ញុំស្គាល់ដូចបាតដៃខ្ញុំទៅស្រុកខ្មែរមិនមែនខ្ញុំទៅដើរលេងទេខ្ញុំទៅចូលរួមបម្រើនយោបាយនៅស្រុកខ្មែរអញ្ចឹងខ្ញុំអត់ល្ងង់ទេលោកខ្ញុំនៅស្រុកក្រៅក៏ពិតមែនក៏ប៉ុន្តែខ្ញុំអត់ល្ងង់ទេខ្ញុំដឹងទាំងអស់ហើយខ្ញុំរាល់ថ្ងៃគឺជាប្រធានសមាគមទីក្រុងប្រៃឈើចប្រទេសញូហ្សេឡង់លោកខ្ញុំប្រាប់លោកឲ្យបានដឹងច្បាស់ហើយខ្ញុំជា Justice of the Peace របស់ប្រទេសញូហ្សេឡង់ថែមទៀតផងអញ្ចឹងសូមលោកឲ្យយល់ខ្ញុំអត់មនុស្សល្ងង់ទេមានតែលោកទេដែលជាអាយ៉ងយួនដែលបំរើយួនហើយលោកចង់មករុញច្រានបំផ្លាញជីវិតរបស់ខ្មែរយើងលោកសង្ឃឹមតិចពេកហើយគណៈបាសង្គ្រោះចូលជាតិចូលវិញយើងនឹងធ្វើតាមច្បាប់អន្តោប្រវេសន៍លោកនៅប្រទេសណាក៏គេគោរពច្បាប់ដែរអញ្ចឹងលោកត្រៀមខ្លួនដើម្បីទទួលច្បាប់របស់ប្រទេសខ្មែរនៅពេលដែលគណៈបាសង្គ្រោះជាតិត្រឡប់ចូលវិញគឺយើងអត់មានធ្វើអ្វីក្រៅពីខុសច្បាប់ទេលោកអញ្ចឹងសូមលោកយល់ពីបញ្ហាហ្នឹងសូមអរគុណបាទដុកសៀមរាបគុយតូហោបាទមករាកាសបាទកូនពៅភូមិថ្មីសួស្តីបាទឈូឈឿនឈឺចាប់ឈឺចាប់ហួសបាទត្រឹមត្រូវប្អូនខ្មែរយើងឈឺចាប់ហ៎មានតាស្អីលក់ទូរស័ព្ទធំស្អីនេះស្អីប្រុសធំនេះលក់ទូរស័ព្ទទំនើបនេះដែលគាត់ជាអាយ៉ងរបស់យួនគាត់ជាកូនយួនមកកប់តែគាត់មកឈឺចាប់បើគាត់មករស់នៅប្រទេសគេគាត់មកដុតផ្ទះគេគាត់មកបំផ្លាញកូនគេអាហ្នឹងហើយដែលគាត់មិនឈឺចាប់គាត់អត់ឈឺចាប់ទេបាទរុនសួស្តីបាទបងប្រុសព្រំដែនសួស្តីសាយកំណាយសួស្តីបាទកំហៀងជាងសួស្តីបាទប៊ីខេមសួស្តីចនចននីសួស្តីចននីសុខសប្បាយសួស្តីបងចននីសុខសប្បាយបងប្អូនចននីគឺជាពលករម្នាក់ដែលនៅប្រទេសថៃហើយគាត់ជា security ដែលគាត់ជាបើនៅនឹងប្រទេសញូហ្សេឡង់វិញ security នឹងមានសិទ្ធដូចប៉ូលីសហ៎ចននីគឺ security ខ្លាំងណាស់នៅស្រុកប្រទេសញូហ្សេឡង់នឹងហើយខ្ញុំអត់ដឹងថានៅប្រទេសថៃយ៉ាងម៉េចទេនៅប្រទេសញូហ្សេឡង់ឧទាហរណ៍អ្នកណាក៏ដោយបើចូលមកយាយីនៅខាងមុខដែលកន្លែង security គឺ security មានសិទ្ធវាយខ្នោះមានសិទ្ធចាប់ចងដូចប៉ូលីសយ៉ាងដែរបងអណែចននីនៅប្រទេសញូហ្សេឡង់បាទសារនៃពោដោះកងលោកឯងជាខ្មែរសរសេរអក្សរខ្មែរខុសរហូតបាទអែមចន្ទ្រីសួស្តីបាទសុកលីសុកឡាសៃហាអានីស្មាតលក់សង្ហារឹមបាទសួស្តីប៊ុននីសួស្តីបាទកូនកោះត្រូលបាទបើមិនពេញចិត្តនឹងការនិយាយរបស់គាត់ស្ដាប់ចោលទៅហេតុអីឲ្យអាចឲ្យនោមធ្វើអីលោកព្រះបាទត្រឹមត្រូវព្រោះអីបើគាត់មិនចង់ស្ដាប់គាត់អញ្ជើញចេញចោះព្រោះឲ្យវាប៉ះពាល់ដល់ណែអឺកិត្តិនាមរបស់សម្ដេចគាត់ឬមួយក៏គាត់គិតថាសម្ដេចគាត់ជិតដល់ថ្ងៃសាហ្នឹងគាត់ព្រួយបារម្ភអញ្ចឹងឯងកុំបារម្ភពីគាត់បាទបើកូនខ្មែរគ្រប់គ្នាងើបឡើងទាំងអស់គ្នារបបដេរិឆាននិងបរាជ័យបាទអរគុណរតនារាវីបាទនឹងឲ្យកូនខ្មែរយើងនិយាយថ្ងៃនេះគឺចង់ឲ្យកូនខ្មែរយើងភ្លឺភ្នែកមួយចំនួនកុំឲ្យកូនខ្មែរនឹងគឺអាវល់តដេកលក់អាវល់តែទាញដាវកាប់គ្នាគ្រាន់តែរាំជន់ជើងគ្នានឹងសុំឲ្យកូនខ្មែរទម្លាក់អាកំហឹងបែបនឹងយើងវិលមកតស៊ូដើម្បីជាតិរបស់យើង
ដើម្បីសេចក្តីសុខរបស់យើងអញ្ចឹងសូមឲ្យកូនខ្មែរយើងមេត្តាជួយគ្នាពីបញ្ហាហ្នឹងអោចន្ទល់ចន្ទល់យកក្តាមបាទសាងសោបាទសួស្តីសង្ឃឹមថ្ងៃមួយសួស្តីបងប្រុសបាទអរគុណផនសានបាទសួស្តីបងអសរថៃខ្ញុំចាំដូចជាប្អូនអាយ៉ាខ្ញុំភ្លេចឈ្មោះទៀតហើយជួយប្រាប់ឈ្មោះខ្ញុំផងប្អូនអសរថៃនេះខ្ញុំសូមអភ័យទោសប្អូនមួយធ្វើទ្វារនៅប្រទេសថៃបាទធ្វើទ្វារបង្អួចខ្ញុំភ្លេចឈ្មោះសូមទោសលោកសុខសប្បាយទេបាទពេទ្យជំរំសួស្តីបាទអរគុណនាងរីកសីសួស្តីសរុនសេកបាទភុំនិចបាទសួស្តីបាទអានសួស្តីហ៊ុនថាលីបាទបាទលោកពូមិនបានប្រាប់ទេខ្មែរខ្លះមិនបានដឹងទេបាទអញ្ចឹងហើយផាលីអញ្ចឹងហើយបានពូតែងតែរំលឹកឲ្យកូនខ្មែរមួយចំនួនបានយល់បើមិនដូច្នោះទេអានេះជាល្បិចរបស់យួនដែលគេបំផ្លាញខ្មែរយើងហើយគេចូលមកបង្កប់ហើយរបបហ៊ុនសែននឹងគឺគាត់ខ្ញុំយួនអញ្ចឹងគាត់បំរើបរទេសគាត់បដោយឲ្យគេធ្វើអីតាមចិត្តដើម្បីតែអំណាចរបស់គាត់បាទសុនរាយសួស្តីបាទតុនរដ្ឋាសួស្តីធីត្បូងខ្មុំសួស្តីបាទពៅកំហុងបាទសួស្តីបាទអរគុណសៀងកំពង់ស្ពឺបាទសួស្តីជាងសៅសួស្តីច័ន្ទអូនសួស្តីបងអូនបាទបងយ៉ងសួស្តីវីរាវុធបាទជម្រាបសួរលោកពូពីសៀមរាបអរគុណបងអូនអ្នកសៀមរាបអ្នកខ្មែរអង្គរខ្មែរអង្គរពីដើមគឺជាវីរៈបុរសដែលតស៊ូដែលកសាងអង្គរវត្តយើងមើលទៅពិភពលោកគ្មានប្រាសាទណាដែលល្អដូចប្រាសាទអង្គរវត្តយើងទេបងប្អូនបាទមនុស្សកំសត់ស្នេហ៍បាទអរគុណហ៊ានកំសត់កំសិនបាទសួស្តីភីធើឆេងបាទសួស្តីម៉ងផាតមានតែយួនទេដែលវាសប្បាយចិត្តដែលដឹកនាំដូចសប្តាហ៍នេះបាទអរគុណតាមពិតគឺបងពិតជានិយាយត្រូវគឺមានតែយួនទេពួកអាបំរើយួនពួកអាយ៉ងរបស់យួនដែលវាបានលៀបសការៈវាបានលុយថវិកាបន្តិចតួចនឹងគឺវាបំផ្លាញខ្មែរវាសម្លាប់ខ្មែរបន្តិចទៀតបានដល់ពេលវេលាវានៅពេលដែលបន្តិចទៅវាចូលនិវត្តទៅវាអស់អំណាចទៅឬមួយក៏វាធ្វើការទៅធ្លាក់ខ្លួនឈឺឡើងឈាមងាប់ដៃងាប់ជើងគេយកអាយុវជនគេហ្នឹងឥឡូវគេរៀបយុវជនសេនានាគេហ្នឹងគឺយុវជនហ្នឹងហើយគឺជាយុវជនរបស់កូនយួនដែលគេបង្កប់មកហើយបន្តិចទៀតបងប្អូនខ្ញុំគ្រាន់តែបញ្យលប្រាប់បងប្អូននេះណាបន្តិចទៀត10ឆ្នាំដែលលោកហ៊ុនសែនគាត់ថាគាត់ដឹកនាំប្រទេស10ឆ្នាំមូលហេតុអីបានគាត់ថាគាត់ដឹកនាំប្រទេស10ឆ្នាំទៀតបងប្អូនយល់ទេមែនអាយុគាត់ទេគឺគាត់មើលឃើញគាត់ស្រាវជ្រាវគាត់ជួលអ្នកបច្ចេកទេសមកពីអង់គ្លេសធំធំមកគេឲ្យគេស្រាវជ្រាវថាឥឡូវហ្នឹងកូនយួនរស់នៅប្រទេសខ្មែរហ្នឹងមានប្រមាណលានអ្នកហើយ10ឆ្នាំខាងមុខទៀតកូនយួនច្រើនជាងប្រជាជនខ្មែរទៅទៀតបងប្អូនអញ្ចឹង10ឆ្នាំទៀតគណៈបកសង្គ្រោះជាតិគណៈបកណាក៏ដោយមកប្រកួតប្រជែងឲ្យលោកហ៊ុនសែនហ៊ានឲ្យណែគណៈកម្មការបោះឆ្នោតនឹងមកពីអន្តរជាតិមកធ្វើការបោះឆ្នោតទៀតក៏មិនឈ្នះគណៈបកប្រជាជនដែរដោយសារអីគឺគេដឹងឲ្យស្រេចថារយៈពេល10ឆ្នាំទៀតឥឡូវហ្នឹងកូនយួនដែលរស់នៅប្រទេសខ្មែរដែលកើតនៅលើទឹកដីខ្មែរហ្នឹងឥឡូវពួកគាត់អាយុ12 13ឆ្នាំអញ្ចឹង10ឆ្នាំខាងមុខទៀតគាត់ខ្លាយទៅអាយុគាត់20ឆ្នាំលើសពី8 10ឆ្នាំគាត់មានសិទ្ធិបោះឆ្នោតអញ្ចឹង10ឆ្នាំខាងមុខទៀតខ្មែរយើងចប់ហើយបងប្អូនគឺរើលែងរួចហើយគឺយួនគេច្រើនជាងយើងទៅហើយអញ្ចឹងនយោបាយរបស់គេធ្វើត្រឹមត្រូវបោះឆ្នោតត្រឹមត្រូវក៏មិនឈ្នះគេដែរអានឹងហើយដែលខ្មែរយើងត្រូវយល់ពីបញ្ហាហ្នឹងបាទ
បាទតង់អ៊ីវសួស្តីបាទសរំប្រាក់មានតែយួនកូនកាត់និងខ្មែរបំរើយួនតែងតែគ្រប់ត្រួតបាទត្រឹមត្រូវបោះសរំបាទថ្ងៃ7មករាជានិច្ចហ្នឹងហើយពួកកូនយួនដែលនឹងអាកូនកាត់ហ្នឹងហើយដែលវាបំរើមហិច្ឆតារបស់យួនគឺថ្ងៃ7មករាហ្នឹងគឺជាថ្ងៃដែលងាប់រស់ជាដូនជាតាវាដែលវាបានជោគជ័យវាមកលេបទឹកដីខ្មែរហ្នឹងបងប្អូនខ្ញុំជំរាបបន្តិចណាបងប្អូនត្រូវយល់ថាសម័យពលពតហ្នឹងគឺជារបស់អ្នកណាគឺសម័យពលពតហ្នឹងគឺរបស់របបប្រងថ្ងៃឥឡូវហ្នឹងរបស់អាគុមនីយួនហ្នឹងមូលហេតុឯងខ្ញុំនិយាយអញ្ចឹង79បងប្អូនឥឡូវសួរចាស់សួរអ្នកណាដែលមានអាយុវ័យលើសពី55ឆ្នាំលើសពី50ឆ្នាំគាត់យល់ហ่ะគាត់បានឆ្លងកាត់ហើយ79 80នៅរបបគមនីណាថ្ងៃ17មេសាគឺរបបហេងសំរិនហ្នឹងគេយកថ្ងៃ17ហេង17មេសាហ្នឹងគឺជាថ្ងៃជាតិថ្ងៃដែលគឺជាថ្ងៃ holiday ថ្ងៃដែលគេគោរពដល់ដែរហើយបើសិនជាថ្ងៃ17មេសាហ្នឹងមិនមែនជារបបគណៈបពាជីជនរាល់ថ្ងៃថាហេតុដូចម្ដេចបានជាសម័យចេញពី79មករបបនេះយកថ្ងៃ17មេសាហ្នឹងគឺជាថ្ងៃដែលរដ្ឋាភិបាលគោរពហើយគឺជាថ្ងៃជាតិរបស់របបនេះអានឹងបងប្អូនពិចារណាទៅគ្រាន់តែខ្ញុំនិយាយពីបញ្ហាហ្នឹងបាទអាឡោះសម្ងួតបាទសួស្ដីបាទសារីស៊ីនសួស្ដីសុភាពបាទសួស្ដីឌីឌីបាទសុភាពសុខសប្បាយបាទជូសិន7មករាថ្ងៃដែលខ្មែរឈឺចាប់ហួសបាទត្រឹមត្រូវ 100% ថ្ងៃ7មករានេះគឺជាថ្ងៃដែលយួនលេបទឹកដីខ្មែរបានបាទអានេះគឺបងប្អូនខ្មែរត្រូវឈឺចាប់ពីបញ្ហាហ្នឹងបងសានបាក់សៃសួស្ដីបាទចនសេងអ្នករស់ក្នុងស្រុកបានឈឺចាប់បាទត្រឹមត្រូវអ្នករស់នៅក្នុងស្រុកហ្នឹងគឺពិតជាឈឺចាប់ខ្ញុំទទួល 100% ក៏ប៉ុន្តែមានខ្មែរមួយចំនួនគេហៅថាពួកអាសុត្រុតដែលវារត់ចេញពីស្រុកខ្មែរមកវាមកភោបរទេសជាពិសេសនៅប្រទេសញូហ្សេឡង់ប្រទេសកាណាដាប្រទេសអាមេរិកអូស្ត្រាលីហ្នឹងវាមកវាសុំដាក់ពាក្យមកវាថាអូយនៅប្រទេសខ្មែរវេទនីណាស់គេធ្វើបាបគមនីសរបបឈឺចាប់អីចឹងចុះក៏ប៉ុន្តែឥឡូវវាបានមកដល់ប្រទេសញូហ្សេឡង់វាបានមកដល់ប្រទេសអូស្ត្រាលីបែទៅជាវាគ្រប់គ្រងរបបផ្ដាច់ការទៅវិញបែវាទទួលគ្រាន់តែគេឲ្យស្រាម្ដងផឹកស៊ីហើយឥឡូវបានរហូតដល់ប្រាក់ខែមួយខែ200វាផ្លិចខ្មែរនៅស្រុកខ្មែរអានឹងគេហៅពួកអសុត្រុតដែលវាមកដល់នេះមានលុយចាយមួយទឹកវាអាចរកបានលុយ700ទៅ1000មានផ្ទះនៅត្រឹមត្រូវមានឡានជិះវាបំផ្លិចកំណើតរបស់វាដែលខ្លួនវាពីដើមអ្នកម៉ូតូឌុបអ្នកអីដែលវេទនានៅស្រុកខ្មែរសោះហ្នឹងហើយជួបជាមួយនឹងរបបផ្ដាច់ការវេទនាដូចគ្នាតែឥឡូវមកដល់នេះគ្រាន់តែបានគេឲ្យស្រាគេឲ្យបាយស៊ីមួយពេលពីរពេលហ្វ្រីដោយមិនបបាក់បងលុយវាផ្លិចដើមកំដើតវាមិនបានជួយជោគជួយចៅហីទៅចោះក៏ប៉ុន្តែបែទៅជាគ្រប់គ្រងរបបផ្ដាច់ការអញ្ចឹងនៅប្រទេសណាមិនដឹងទេនៅប្រទេសញូហ្សេឡង់អ្នកឯងថ្ងៃមួយរដ្ឋាភិបាលញូហ្សេឡង់គេកំពុងតែស្រាវជ្រាវពួកអស់ហ្នឹងហើយបងប្អូនអញ្ចឹងនៅប្រទេសនេះគឺអ្នកឯងមកប្រទះនៅប្រទេសញូហ្សេឡង់គេសួរអ្នកឯងថាបានចូលរួមបំផ្លាញលទ្ធិប្រជាធិបតេយ្យបានចូលរួមបំផ្លាញសិទ្ធិមនុស្សបានចូលរួមនឹងរបបផ្ដាច់ការអ្នកឯងថា no ក៏ប៉ុន្តែអ្នកឯងចូលរួមអញ្ចឹងឥឡូវនេះគឺរដ្ឋាភិបាលញូហ្សេឡង់គេកំពុងតែស្រាវជ្រាវពីបញ្ហាហ្នឹងចឹងសូមឲ្យបងប្អូនកុំព្រួយបារម្ភពួកអាសុត្រុតនឹងតិចទៀតវាដឹងខ្លួនហើយបងប្អូនចឹងខ្ញុំអត់ឈឺចាប់ទេបងប្អូនដែលនៅខ្មែរឧទាហរណ៍អ្នកខ្លះជាមេឃុំមេភូមិជាមន្ត្រីរាជការមួយចំនួនតែគាត់ត្រូវតែបំរើរបបប្រកានេះបើគាត់មិនបំរើទេគាត់មិនធ្វើតាមគេទេគឺគ្រួសារគាត់ដាច់បាយហើយក៏តែពួកអ្នកខ្លះនេះពួកខ្មែរសុត្រុតមួយចំនួនដែលមកនៅស្រុកក្រៅនេះប្រទេសគេសេរីប្រទេសគេប្រជាធិបតេយ្យវាបែរទៅជាទៅបំរើរបបផ្ដាច់ការបែរទៅបំរើពួកជនឆ្លៀតពៀតពួកដែលធ្វើបាប
ខ្មែរខ្លួនឯងទៅវិញអានឹងដែលវាផ្ទុយជាមួយនឹងច្បាប់ប្រទេសញូហ្សេឡង់ផ្ទុយនឹងច្បាប់ប្រទេសដែលជាប្រទេសលទ្ធិប្រជាធិបតេយ្យអញ្ចឹងឥឡូវរដ្ឋាភិបាលគេកំពុងតែធ្វើការពីបញ្ហានឹងជាពិសេសពូវាកំពុងតែយកលុយយកមកលៀងបងប្អូននៅទីក្រុងក្រៃឆើចក្តីនៅវ៉ាលន់តិនប្រហែលថ្ងៃនេះគឺខ្ញុំដឹងគឺគេយកលុយមក20ម៉ឺនហើយនៅពេលគណៈបកសង្គ្រោះជាតិធ្វើអីថ្ងៃណាគេធ្វើកម្មវិធីថ្ងៃហ្នឹងដើម្បីទប់កុំឲ្យមានភ្ញៀវមកចូលរួមជាមួយគណៈបកសង្គ្រោះជាតិអញ្ចឹងគេទម្លាក់លុយមក20ម៉ឺនថ្មីថ្មីនេះមកថែមទៀតហើយរីឯនៅផាមឺសណតហ្នឹងគឺមានខ្ញុំកំពុងតែគេប្រាប់ខ្ញុំច្បាស់ហើយមានអ្នកខ្លះកំពុងធ្វើការរោងចក្រឯងតែមានផ្ទះដល់ទៅជិត10បោះគាត់ថាផ្ទះថាតើអ្នកធ្វើការរោងចក្រហ្នឹងមួយថ្ងៃបានលុយប្រមាណហើយធ្វើប្រមាណឆ្នាំដើម្បីសំមានផ្ទះមួយហើយខ្លួនឯងបានផ្ទះជិត10ហ្នឹងបានពីណាមកអាហ្នឹងគេនឹងស្រាវជ្រាវហើយរដ្ឋាភិបាលញូហ្សេឡង់គេនឹងស្រាវជ្រាវថាពួកគាត់ហ្នឹងកំពុងធ្វើអីអាហ្នឹងសូមបងប្អូនកុំព្រួយបារម្ភអាបញ្ហាហ្នឹងអ៊ីស្ថាកបាទសួស្តីតូចតូចសួស្តីបាទប៊ុនឃីវសួស្តីសំណាងម៉ូលីកាជម្រាបសួរលោកពូលោកពូសុខសប្បាយទេបាទសួស្តីសំដាងម៉ូលីកាខ្ញុំសុខសប្បាយទេបាទអរគុណច្រើនមីណាមីណាសាឡាបាទសួស្តីនិនមិត្តបាទថ្ងៃ7មករាសូមបងពន្យល់ផងថ្ងៃ7មករាហ្នឹងបងប្អូនត្រូវដឹងខ្ញុំពន្យល់ឲ្យបន្តិចឲ្យដឹងយួនវៃចូលស្រុកខ្មែរថ្ងៃ7មករាគឺជាថ្ងៃជ័យជំនះរបស់យួនហើយបងប្អូនពិចារណាមើលគេបង្កើតរណសិរ្សនៅថ្ងៃ2ធ្នូ7មករាគេវាយចូលទឹកមួយខែ5ថ្ងៃហ្នឹងបងប្អូនអ្នកណាទៅរៀបតបមួយខែ5ថ្ងៃហើយមកវាយឈ្នះពលពតបើគ្មានយួនរៀបចំដើម្បីគ្រាន់តែយកឈ្មោះខ្មែរយកមកវាយខ្មែរដើម្បីកុំឲ្យអន្តរជាតិកោតទោសទេថាតើពលពតហ្នឹងពួកដែលរបបដែលរត់ចេញពីលោកពីពលពតដោយលោកហ៊ុនសែនហេងសំរិនអីហ្នឹងគាត់ទៅរៀបតបប្រមាណថ្ងៃដែលបានតបយកមកវាយឈ្នះពលពតបងប្អូនអាហ្នឹងសូមឲ្យបងប្អូនពិចារណាគ្រាន់តែខ្ញុំឧទាហរណ៍មកចំណុចហ្នឹង